គេទី3នេះកាន់តែញាក់ទៀតហើយតើគ្នានៅពេលដែល enemy គ្នាអញ្ចឹងវាបាញ់ទៅស្រូបចូលគ្នាហ្មងអូចប់បាត់ហើយគីមីនេះចាញ់មកហ្នឹងគឺចាញ់ឲ្យតែគេ ban បដ ாய் នេះហើយគ្នាយើងមិនសិនចង់បានសំទូរស័ព្ទស្អាតឲ្យមកមើលខាង Ricky Store បានណាប្រភេទសំទូរស័ព្ទគាត់ហ្នឹងតើគ្នាគឺយើងអាចដាក់រូបបានតាមចិត្តតែម្ដងមិនថារូបហ្គេមឬមួយក៏រូបអីផ្សេងៗទេគឺដាក់បានទាំងអស់ហើយជាពិសេសហ្នឹងគឺវាជាប្រភេទប្រទេសអាឡុយមីញ៉ូមគឺវាភ្លឺចាញ់ស្អាតខ្លាំងមែនតើអត់មានថាអូប្រើយូរទៅហើពណ៌ឬមួយក៏លបអីគឺអត់មានទេតើគ្នាធានាជូនឲ្យតែម្ដងចឹងហើយបើសិនជាមានចំណារអារម្មណ៍តើគ្នាអាចឆាតចូលក្នុង page គាត់បានណាតោះគ្នានៅចាំវីដេអូមួយដែលខ្ញុំធ្លាប់ប្រាប់ថាមុនទៅនឹងធ្វើការ revamp Hero Kimi ហ្នឹងឲ្យបាំងខៃបានហើយគឺផ្លោះអញ្ចាំងបានទៀតសម្រាប់ឥឡូវនេះផងណាគេធ្វើការ revamp រួចហើយតើគ្នាគេតម្លាក់មកក្នុង test server អញ្ចឹងហ្នឹងខ្ញុំនឹងចូលមក test ឲ្យតើគ្នាមើលតែម្ដងថាគេ revamp មកបែបមិនខ្លាំងអញ្ចឹងណាឥឡូវខ្ញុំហៅមើលសិនដល់គ្នានេះឃើញហើយណែរូបរាងថ្មីគេជាពិសេសគឺអា ski icon នេះតើគ្នាគេដូរពីពណ៌លឿងហ្នឹងគឺមកពណ៌កាឈូកវិញតែម្ដងឲ្យ ski នឹងវាចេញកាឈូកនេះឃើញអត់ហើយនេះរូបរាងវានៅក្នុងហ្គេមតែខ្ញុំមានអារម្មណ៍ថាគឺវាស្អាតជាងមុនណាស់ដល់គ្នាគីមីហ្នឹងហើយពេលដែលបាញ់ហ្នឹងគឺវាចេញអាពពុះទឹកថ្នាំហ្នឹងទៅជាពណ៌យ៉ាងកាឈូកបែកស្វាយវិញអញ្ចឹងទៅវាយ៉ាងតំណងណាស់តើគាត់ថាវាដូចពពុះទឹកខ្លាំងពេកមកឡើយកុំឲ្យខាត់ពេកកាន់តែយូរទៀតយើងមកមើលអា ski ទី1វានៅពេលដែលយើងចុចដាក់ទៅវាលោតហក់ហើយមានបាញ់ ski ទៀតតើគ្នាមើលហើយអា ski ហ្នឹងគឺយើងអាចលោតផ្លោះលវងបានមែនគ្រាន់តែពេលយើងផ្លោះលវងអត់មាន enemy ចិត្តហ្នឹងគឺវាគ្រាន់តែផ្លោះបានធម្មតាតែបើសិនជាមាន enemy ចិត្តហ្នឹងវាមាន ski បាញ់នឹងតើគ្នាអាចមើលតាមនឹងបានយើងមកមើល ski ទី2វិញខ្ញុំឡើងភ្ញាក់តើគ្នានៅពេលដែលយើងដាក់ទៅត្រូវ enemy គឺវា stun មកផ្លែទៀតចុំម៉ាយហើយគេមី revamp ចេញថ្មីមកនេះគឺកែទាំងអស់សុតយកហ្មងនេះសាមុនមាន ski ទី2មួយណាទុករត់ឥឡូវមាន ski ទី1ទុករត់ហើយអា ski ទី2ហ្នឹង stun គេទៀតចុំហើយដឹងតែគេ ban ណាចេញមក server ស៊ីណោះថា ski ទី2ទៅផ្លាច់មក ski ទី3នេះកាន់តែញាក់ទៀតហើយតើគ្នានៅពេលដែល enemy ចិត្តគ្នាអញ្ចឹងគឺវាបាញ់ទៅស្រូបចូលគ្នាហ្មងអូចប់បាត់ហើយគីមីនេះចេញមកហ្នឹងគឺចេញឲ្យតែគេ ban បដ ாய் នេះតែប៉ុណ្ណេះដៃគេមីសេរីចាស់ហ្នឹង comeback ហើយតាមមើលហើយឥឡូវខ្ញុំមកសាកដើរចូល thread ហើយចុច skill ហ្នឹងគឺ thread បាញ់បានធម្មតាតើគ្នាដូចតែរបៀបថាយើងហ្នឹងដាក់ skill ហ្នឹងឲ្យផ្លោះអញ្ចឹងបានមែនប៉ុន្តែគេវាយបានបាទការខ្ញុំផុសដំបងនោះគេ revamp មកហ្នឹងគេប្រាប់ថាអាចនឹងបាំងកាយតែនេះមានបាំងកាយទេតើគ្នាគឺវាធម្មតាតែហ្មងចឹងហើយសរុបមកសម្រាប់គីមីកាយថ្មីនេះគឺខ្ញុំពេញចិត្តខ្លាំងមែនតើតើគ្នាចង់ឲ្យតែវាចេញមកឆាប់ៗឲ្យយកទៅ test classic លេងព្រោះដឹងថាបើសិនជាយកទៅលេងរ៉ែងទៅគេមកឲ្យលេងដែរហ្នឹង